Hein? និយាយអីទៅបានចាប់ផ្ដើមពីនេះទៅសួស្ដីប្រិយមិត្តខ្ញុំជាភ្ញៀវដែលមកភ្លក់ម្ហូបហើយម្ហូបដែលខ្ញុំមកភ្លក់ថ្ងៃនេះគឺត្រីចំហុយឈ្ងុយឈ្ងប់អ្នកតំណាងញ៉ាំញ៉ាំមែនណាញ៉ាំមែនទេដាក់ទៅមើលទៅសំណងឆ្ងាញ់ណាស់សុំអរំពិតណាអរំពិតប៉ុនមើលណាអរំពិតត្រូវអត់តន់ឆ្អិនផងនឹងយេ